បាទរបៀបនៃការប្រើប្រាស់ while គឺវាមានទម្រង់ពីរបាទដែលលោកគ្រូលើកឧទាហរណ៍មកនេះទី1យើងប្រើ while ទម្រង់មុនក៏ដូចគ្នាដែរមានន័យថាវាកាលណាលក្ខខណ្ឌពិតដូច n នេះយើងកំណត់5ហើយ result 1អញ្ចឹងវាធំជាងប៉ុន្មានធំជាង0ពិតបាទហេធំជាង0ពិតអញ្ចឹងលោកគ្រូ check មើលកាលណាធំជាង0ពិតវាយកនេះយក result មកគុណនឹង n គុណនឹង n ហើយបន្ទាប់មក n ហ្នឹងថយមួយណាកន្លែងនេះបច្ចេកទេសបន្តិចណាប្រយ័ត្នមើលអត់ដឹងបាទព្រោះដោយសារដកដកនេះវាវាវាអតិពលវាខ្សោយជាងគេអញ្ចឹងមានន័យថា result ស្មើនឹង result គុណនឹង n អញ្ចឹង1គុណនឹង n គឺ5អញ្ចឹង result ស្មើ5ហើយបន្ទាប់មក n ថយ1មក4 loop ម្ដងទៀតអញ្ចឹងមានអាហ្នឹង n factorial 5 factorial នេះគេកណនី5 factorial loop ម្ដងទៀត n 4 4ធំជាង0ប៉ិតប៉ិតបន្ទាប់មក result 5ស្មើនឹង5គុណនឹង4 20 20បន្ទាប់ពី result ស្មើ20ហើយបាន n ថយ1គឺសល់3 loop ម្ដងទៀតណា loop ម្ដងទៀត3ធំជាង0ប៉ិតអញ្ចឹង result ស្មើនឹង20គុណនឹង3ឃើញមែន60 60បន្ទាប់មកបាន n ថយ1សល់2 loop ម្ដងទៀត2ធំជាង0ប៉ិតអញ្ចឹង60គុណ120 120 n ថយមក1 loop ម្ដងទៀត1អញ្ចឹងគុណមក loop ថកដកមកសល់0អញ្ចឹងឡើងប៉ិតចាក់ចេញមកឃើញ120នេះណាបាទហើយអា loop នេះក៏ដូចគ្នាលោកគ្រូតេស្តឲ្យមើលខណ្ឌថាតម្រងនៃការប្រើអាមួយយើងប្រើដង្កៀបអាមួយយើងប្រើតម្រងថ្មីគឺ column and while អូខេតែលទ្ធផលចេញដូចគ្នាទេឃើញទេបាទនេះគឺជារបៀបនៃការប្រើ while loop បាទក្នុង PHP វាមានទម្រង់ថ្មីដែល style របស់វាថ្មីនេះគឺដូច Python បាទ